សូមស្វាគមន៍មកពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ Channel Pidalin បានជាងថ្ងៃនេះខ្ញុំមានរូបមន្តមួយទៀតដែរបានមកចែកជូនដល់ពុកម៉ែបងប្អូនទាំងគ្នាតែក៏សោយឬក៏អសមត្ថភាពបាទរួមភេទមិនបានជួបាទឆាប់អស់កម្លាំងបាទរួមភេទហើយអស់កម្លាំងពីខ្លួនអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាខ្ញុំសូមណែនាំគាត់ប្រើនៅរូបមន្តមួយនេះបាទអញ្ចឹងរូបមន្តនេះបាទគឺងាយងាយមែនទែនមកហើយបាទវាជំនួយកម្លាំងរបស់យើងបាទបង្កើនកម្លាំងរបស់យើងបាទខ្លាំងខ្លាមែនទែនពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងបាទរូបមន្តរបស់វាគឺមានបាទខ្ទុំក្រហមពងមាន់ពុកម៉ែបងប្អូនទាំងគ្នាបាទពងមាន់បើអាចបាទដាក់2គ្រាប់អីទៅបាទតែខ្ញុំដាក់មួយគ្រាប់បានហើយបាទបាទអញ្ចឹងបាទរូបមន្តនេះបាទមានតែប៉ុណ្្នេះទេហើយទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទជាដំបូងបាទពុកម៉ែបងប្អូនទាំងគ្នាគឺយើងត្រូវចិតសបកវាចេញហើយយើងចិតវាពុះវាជា4មកហើយយើងត្រូវមានប្រដាប់កោសហើយនឹងចានបាទឥឡូវយើងកោសខ្ទុំក្រហមមុនទៅបាទឥឡូវខ្ញុំកោសវារួចហើយបាទហើយយើងចាក់ទឹកក្តៅចូលទៅណាយើងដាក់ប៉ុណ្្នឹងមកទឹកក្តៅហើយបាទយើងក្របវាទុកបាទរយៈពេល10នាទីចាំយើងបើកវាមកបាទអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាបាទយើងគោះពងមាន់ដាក់ទៅបាទពងមាន់គឺយើងដាក់ទាំងអស់តែម្ដងបាទអញ្ចឹងយើងកោសពងមាន់ទៅបាទបន្ទាប់ពីយើងកោពងមាន់រួចហើយយើងបាទត្រូវមានប្រដាប់ត្រង់បាទដើម្បីត្រង់កែកវាចេញបាទអញ្ចឹងយើងត្រង់ទៅបាទយើងចាក់ទឹកខ្ទឹមក្រហមចូលបងប្អូននេះហើយយើងកូរវាទៅបាទជាការស្រេចបាទយើងអាចពិសាបានហើយពុកម៉ែបងប្អូននេះបាទយើងពិសាមុនពេលចូលគេងបាទរយៈពេល10នាទីបាទទៅ15នាទីបាទពុកម៉ែបងប្អូននេះយើងនឹងទទួលបានកម្លាំងដ៏ខ្លាំងក្លាបាទដូចបែលអ្វីដែលយើងមកបងប្រថាចង់បានកម្លាំងខ្លាំងក្លានោះហើយអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាបាទកុំភ្លេចជឿជឿនៅ channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗជាបន្តបន្ទាប់ទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា